ាប់កំពុងតែរៀបចំស្គប់ពីក្លឹប023ដល់ក៏កំពុងរៀបចំការលេងឲ្យអតិជនគាត់បងរំលោះសក់វាជាប្រភេទ smart tv ឬ smart tv យើងប្រើ